Merang suara urut cap. Cak cak nak eh? Miền tạc xa, thầy trăm, sáng, hà hộp. Nên là cái này. Chester. Là việc này. Con mà mới sẽ được đặt khu. Bạn đẹp tới cái vui luôn. Tupsi nak cakap.
យកកូនវាងំបាវាណ៎ឈុកវាស៊ីឈុកអានេះដល់ពេលយើងថតចឹងទៅដល់ពេលនោះនោះនេះគេកាត់តដាំទៅធុកវាខ្ញុំធួម្នាក់នោះទៅចិត្តថតណានេះទៅជីវជួសំឡេងទៅចង់យ៉ាងណាក៏យ៉ាងហ្នឹងទៅឲ្យបានវាយូរទៅគេទៅផ្ទះវិញម៉ែមកឲ្យទៅបន្ទប់ទឹកមកហើយនោះអត់ឡើងទេថ្ងៃទៅចាねえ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 
ងួតខ្ញុំក៏ទៅស្អាតជាពេលនេះទៅជុំក៏ទៅសល់